đảm bảo chủ rộng lực cung phúc sau cầm lập hiệp của mát Campuchia, ở căn tài bà sát thảm tiệt. Nơi khăn ông bị thi bà cô tổ âm nói mà xin liền chiếm xâm rạp của mà, ở đây sẽ thay ngay tì đắp khai mạc cả. Ai cho đón lý thói tế xa rạp mình trai tổ bắn tốc bê xa cầm bị xế ở bà rì rạp thạp bì bá xâm rạp nê tì ká tì bàm phí nê rạp sạp phía, bàn ai đằng thà. Cả trong rôn bắt đầu cả bắt đầu bắn đá, nâng bắt đầu xâm rạp bà rạp khá bếp đó mình tì bệt của mà chết ní, đôi xa mình tì bệt của mà mùi ní. Bạn đã tù nịch tí giang sống khẳng, khăn ông ca chui phí nịch chiếc bá chung ngữ nâng xung cụ của mát nơi Campuchia. Ai cho đám tên sẽ rạp mình trái, bạn mà tỏa thà. Đôi nít, ca chui đo mình tìm bệnh của mát chiếc, chia ca chui đo miếng đầm lầy. Xô mình to chui bằng thàm tiết, đâm mấy chui đo của mát ra của mát rầy dừng nhóm đã đồng náng anh ạc cốt nơi Campuchia. Ai cho đám tên sẽ rạp mình trái xin khẩm thà. Rita Club International nâng bằng to chui bằng đau bằng đá. Nâng bắt đầu xâm bà rạp bà rạc khá bếp xung khăn xung khăn bằng thèm tiết, đòi mình tìm bệnh của mai chết, đâm bây lực cung phút xung mặt tập hiếp bộc lực xung rạp chân nằm phí bọn phẩy bùn ní, nâng chân nằm tầm mục bằng tỏ tiền, đâm bây chùi đòi xung khăn lập hiếp rồi chìa bà rốt Campuchia. Vì sách, cụ mà ở căn tay bà xà lăng bằng thèm tiết, xung rạp tàm có nị dụ bái ở rô bà rì rạch thập bì bà, xung rạp nị tích cá tì bàm phí nị rạch sập phía. Ai cho đám vị trí bình định nhập ông kia bó, nị dụ mình tì bệt của mà chết bàn miếng bà xà thà, nơi chân nằm bị bó nập hợi bấy, mình tì bệt bàn bình chùn bộc lực từ bàn tò ca sạch xa nơi bà tích của rế rì dạp bê bàm phí sạp bà đà, chùm nôn đập rút bàn thèm tiết. Khi nông nút, miền vị trí bình định bàm phí rút, nâng kì liên nập bà thẹ bày rút, lơ chùm niên chùm ngư phânết, chùm ngư chiếm, nai liền chiếm, nâng ở sót, hai nơi đám chân nằm bị bó nập hợi bồn ní. Rotary Club International bàn đòi mà xin liền chiếm chùm nôn phí cường, rư hào cạch thà COOT, đại ai liền chiếm xâm rạp của mạp bàn, đại miền đồng lái chiêng phẩm bách mơn đồn lạ. Ai cho đóm, nì dụ mân tì phết bàn thay âm nọc côn chùm phô Rotary Club International đại bàn chúi bàn đọc bàn đà đòi bục lực ở rô bọc mân tì phết còn lòng mốt. Hai ai đóm xin cơm thà, Rotary Club International nâng bàn tó chúi bàn đọc bàn đà chìa bàn tỏ tiệt. Ai cho đám sọc sọc kênh ở rộng bàn trái gần xuống tết cho, nơi rửa thường ngày tì đập mối khai mạc ra chân nằm bí phó nập hồi bốn, bàn đặc nguồm cách bởi chống nằm bây vì đồng lái, trụt bình nịch vật nạp hiếp cả nghĩa, nâng cho bình nịch tì tăng trìm ở rịp chống bị thi chân nằm nê ca phạp đô bởi chí chốn, nâng bởi chí chốn Campuchia chân chân nằm bí phó nập hồi bốn, nơi tì liên chôn đồng rấy, nông nông môn ông cổ thống khát xìm riếp, đài nâng bởi tớ nơi thường ngày tì đập b miền ca chô rốm bị lục dân linh nế, áp bà rộng khát xìm riêng, đâm năng ạ đâm bà sụp phón, áp bà khát xìm riêng, bồm chú mùi nâng nệp bị phón chế chân ở rục tiệt. Ai cho đâm sọc sụp kênh, rồi mình trai cơ xung tích chó bằng miền bà sạc thà, chân nằm nây ca phạp đô bà chí chôn nâng bà chí chôn Campuchia chân bị phón ở phầy bốn, chia bà tích ca mối, đại ai Campuchia, sắp xáy bì sạc đà nụ phố nâng phát tập phòl tế cho đo xâm bộ báp rô bọc Campuchia bàn cánh tế chán từ lưu trả ổn trả chiến chế bí sách đo bà chì chuẩn chân đâm bây mục tù xin à Campuchia ở cánh tế chán chia cho lô cò muối vừa ở vị sách tế cho Campuchia miền ca ả rì chùm rán cánh tế khăn thèm tiết nơi chân nắm bì phòn ở phầy bùn nì sở rộp tàm phèn ca dụt tật sát cùn lứt tù xin à ổng cô chân nắm bì phòn ở phầy bùn đại bàn đại Maha Bavo thập đáy hồn mà nát, nữ dụ ra mạnh trái nơi Campuchia, nơi bê thơ mấy thuế, nơi phong đài. Bạn tất cả chân nằm nơi ca phạp đồ bà chí chôn nâng bà chí chôn Campuchia chân bì phòn ở phầy bùn ní, rịp chóng đòi cổ xung tế cho, nâng xạ cá chú môi cổ xung và bà thó nâng vị chất xa lập bác, nâng xạ mát bị phòn. Prôm tiếng phị kỳ chân, krao mà thập đáy phiếp, ai đóng ly xù lấy. Sama chật Karayalai nữ dụng bái, nâng chìa ở rộp mạnh trái khô xin nạc cá, nây kênh nạc ca mát tì ca mà châm bạc cùng một lý chân, nâng xâm đạch bị cháy xe nạ tiệm bành, ô đóm cọng rực sạp tốt bởi đêm hạc sát, đâm nát đọc vùng khúc vua, xâm đạch ạ kia mô hà xe nạ bà đầy đi chốt hồn sàn, rồi thiên cọng, ô đóm cọng rực sạp tốt bởi đêm hạc sát, nây bởi rì chìa nạ chá Campuchia. Ai cho đóm bạc Panara, rõ lý khát tì ca cọng xuống tì chó bàn ở đằng thà. Rì đọt thạp bị bà Campuchia, nâng ở đọt thạp bị bà chân, nâng bà rập rật tịch ca đọt thông mối, đã miễn chung một thà.
chấm nơi cả pháp đồ prachichon nâng prachichon campuchia chân đi phần ở phải bốn nơi ti liên chul đầm rầy nơi ở rộng địa thàn ông cột thôm nơi lưng nhít ngay ti đập bấy khai mạc ra chấm đi phần ở phải bốn pratikani nâng miền vật tư miền thân nặng đặc nón nâng cân nặng pratipu nơi pratichon nâng sản lập bạc có sản lập bạc karani chieng pram rồi nẹt chồ rúm phóng tăng miền ca sầm đài sản lập bạc arup bám nâng đòn trái xèn xén bong hát nơi ca pháp đồ và bật thó ở biển khnì đại chỉ ca bình chiết nơi xàm kỳ phiệp lõ chùm nọng mệt tập phiếp đọc ra xá nâng ca ở rù mình chôl khnì ở rù viên tù xe này chụp phiếp sẽ lập bát đỏ ở trái đồng bách đặt chôk ở rù phiếp đọc bà nết tập sập xài đọc bà chì chôn chấn cả đó chia bà tế khăn ngọc đọc bọn nâng tập can bị phục lốc phóng đài xô mình chia thá sau và đá cho năm nơi ca pháp đồ bà chì chôn nâng bà chì chôn Campuchia chấn bị phòng ở phẩy bốn cư chế công lực đối phá đám ở bộ xâm đạch mà hạ bộ bộ thập ở đây hồn mà nát như dụ ở rộng trái này bà rì chì nè chắc Campuchia nông chùm nốt ở rộng viên xâm đạch thập ở đây chú mũi ai ở đóm lì chiền như dụ ở rộng mình trái này xa thề rà nạ ở rộng bà chì mà nhật chấn các bí thân ngay tì đọc rạm phí khai tụ lá cho năm bí bó nập hợi bấy nơi rộng thì nì bị căng đồng bây lực cùng phố vì sai tế chó nâng ca tọp chó bà tế tiếng bì kroi bị bạch COVID đọc rạm bùn. មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រមទាំងប្រជាជនអរិទ្ធិភ្នំពេញទទួលបានការកោតសរសើរពីក្រុមប្រឹក្សាអរិទ្ធិភ្នំពេញក្នុងការខិតខំយ៉ាងសកម្មប្រកបដោយស្មារតីទទួលខុសត្រូវចូលរួមអភិវឌ្ឍអរិទ្ធិភ្នំពេញនេះគឺជាការលើកឡើងរបស់អាយដាមមបសរិន ប្រធានក្រុមប្រឹក្សាអរិទ្ធិភ្នំពេញនៅក្នុងកិច្ចប្រជុំសាមញ្ញលើកទី56របស់ក្រុមប្រឹក្សាអរិទ្ធិភ្នំពេញអាណត្តិទី3នាថ្ងៃទី11ខែមករាឆ្នាំ2024អាយដាមមបសរិនបានកោតសរសើរចំពោះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រមទាំងប្រជាពលរដ្ឋអរិទ្ធិភ្នំពេញដែលបានខិតខំយ៉ាងសកម្ម ประกอบด้วยสมรดัยตัวโคตรเจ้ารวมอภิวัตอริธิพนมเป็นกรมการดักน้อมอรบกันอภิบาอริธิพนมเป็นระหดสมรัยบ้านลัตพอลอริจมรานเลือกรุปิไซขนงขายธนูชนำปีป้อนอภัยใบกันเหล่าหมกนีตามระยะสมัตพอลตึงนี้ปัจจุบันอารมณ์จมไนท์ขนงการอนุวัตเนยจุดสะปัญจกก้อนดำเนกการติมุยอรบริรัฐทับปีป้าได้มีนสมดัยมหาบวรทับปะได้หนมนัดจีนิโยอรับมันตรัย ไอ้จะน้องกอบานกอดสะสะจุ่มปูสมัตตะกิจเปียป้อนได้บานขัดข้องปรังปลายบังกราบปัดละเมอประมาทต้อนบานประมาณการสับปรัมปีเพริโรยในปัดละเมอได้บานกัดล้างขนมไข่จุ่มอุกนี้บานบังกราบขมิ้นตุ่มเนื้อหนึ่งปัดละเมอกระเงี้ยนจีจรานการในการิสาบ้านเนื้อสกสันติเพียบสันติสกสันดับทนอปหนึ่งการอนุวัตบานอย่างจุกใจในรอยปฏิกาถมถมและเพื่อไอ้อริธิพนมเป็น ตัวบ้านเนกาเกาะสยบแสงจึงชิดหนึ่งอันตรายจิตไอจะดำโคงเสร็งอภิบาลอริธิพนมเป็นบ้านในดังแท้เนื้อขนมชนำไม่ปีปอนอภัยบุญนี้มนตรีรัฐบาลอรุบบอกเยิ้งเตลแต่บำราศิวาสาธารณะจูนประชึกปรวัตอาการแต่ละอปราศาจึงมุ่นแถมเตี้ยเจี๊ยบพิเศษดักคัดมันเอาเมียนกาโยกดำไล่กราวเสวะได้บ้านกำหนดไหลจุ่มปูกาสมนมโป้ปีกรมปรึกษาอริธิพนมเป็น เลือกการกัดบรรทอยเอกสารมวยจำนวนเปียป้อนการประดาศิวะไดทลีไอจะดำอภิบาลอริธิพนมเป็งนึงทุกการสนาเตอร์กระทรวงอริบจำดันไดนโกโรปเนียกัมนึงสำนองเปียป้อนนึงการงี้สันติซอกสันดับทนอปไกลลำออริธนียื่นอนุวัตอย่างละอเตียงกิจประจุกุปูลกุปูลนึงบนจิตถมถม อัญญาโทเปียป้อนหนึ่งกองกำลังจุ่มน้ออ้อยกระนาบินเจียกาไอกระเพียบรัฐบาลอิทธิพนมเป็งบรรทัดปัญญาจัดอนุวัตอ้อยบานล้อบ่มพอดเตอร์ตามการและน้อมอรบบอริรัฐทับปิบาทไม่กรมการดักน้อมอรบบอสำดัญมหาบวรทับปะได้หนมันนัดนิยุอรับมันตรีดำใบอ้อยกัมพูชีสมรัยบ้านเนยจักเข้าวิสัยเจียประเทศได้มีจุ่มโนมาชุ่มกำรัดกบุ้นเนยชนะปีป้อนหาซับ นึ่งคลายจีประเทศมีจำนวนกบุ้นในชั้นปีปอนหาศพมันติ
ស្ដីពីសង្គមកិច្ចអតីតយុវជននិងយុវនីតិសម្បទាខេត្តរតនគិរីបានបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការបើកផ្ដល់ប្រាក់បឋមសម្រាប់កម្មវិធីជាតិជំនួយសង្គមផ្នែកបណ្ដុះបណ្ដាវិជ្ជាជីវៈនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2026ក្រុមប្រតិភពនៃភាពអាយដាមញ៉ែមសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរី ឯកឧត្តមញ៉ែមសំអឿនអភិបាលខេត្តបានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជានាទីការទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តផ្តោតការយកចិត្តទុកដាក់លើការកសាងនិងពង្រឹងប្រព័ន្ធគាំពារសង្គមឲ្យមានលក្ខណៈប្រមូលផ្ដុំសន្តិភាពនិងប្រសិទ្ធភាពឈលលើស្មារតីមិនបោះបង់ពលរដ្ឋណាម្នាក់ រដ្ឋាភិបាលបានកំណត់យ៉ាងច្បាស់នៅគោលនយោបាយអភិវឌ្ឍប្រព័ន្ធគាំពារសង្គមដែលធានាបាននូវប្រសិទ្ធភាពនិងបរិយាបន្នសម្រាប់ប្រជាជនកម្ពុជាទាំងមូលដើម្បីលើកកម្ពស់ការកសាងនិងអភិវឌ្ឍធនធានមនុស្សសុខុមាលភាពរបស់ប្រជាពលរដ្ឋដែលងាយរងគ្រោះនិងងាយរងហានិភ័យពិសេសនោះគឺចូលរួមចំណែកកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាពស្របតាមចក្ខុវិស័យរបស់រដ្ឋាភិបាលឈានទៅសម្រេចបានជាប្រទ
ក្រសួងការបរទេសបានចេញសេចក្តីថ្លែងការណ៍ថាប្រទេសកម្ពុជាបានបញ្ជូនមន្ត្រីទៅកាន់ប្រទេសជប៉ុនដើម្បីទទួលបានសារទូតចំពោះសមិទ្ធផលថ្មីរបស់រដ្ឋាភិបាលគឺការដាក់ឲ្យអនុវត្តជាផ្លូវការនៅកម្មវិធីជាតិជំនួយសង្គមផ្នែកបណ្ដុះបណ្ដាវិជ្ជាជីវៈនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដែលបានប្រព្រឹត្តក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចមហាបវរអធិបតីហ៊
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់លោកហ៊ុនសែនក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងការបង្រួមបង្រួមសង្គមដែលបានត្រីនៃប្រតិជ្ញាចក្រកម្ពុជាដែលសំណាច់បានខិតខំប្រឹងប្រែងនិងខ្លាចនឿយហត់ទន្ទឹមនឹងការស្ដារបាននូវស្ថានភាពសេដ្ឋកិច្ចនយោបាយឈានមកដល់ការបើកដំណើរការសេដ្ឋកិច្ចសង្គមឲ្យមានប្រក្រតីភាពតាមកម្រងថ្មីឡើងវិញ ឯកឧត្តមងួនរតនៈអភិបាលខេត្តកំពង់ធំនៅថ្ងៃទី11ខែមករាឆ្នាំ2024បានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការសម្រាប់សម្រួលបច្ចេកទេសដើម្បីពិនិត្យនិងផ្តល់យោបល់លើសេចក្តីព្រៀងកម្មវិធីវិនិយោគ3ឆ្នាំរំកិល2024-2026នៅសាលប្រជុំសាលាខេត្តកំពង់ធំឯកឧត្តមងួនរតនៈបានថ្លែងថានៅក្នុងកិច្ចប្រជុំនាពេលនេះ គឺជាការអនុវត្តទូនាទីនិងការទទួលខុសត្រូវរបស់គណៈកម្មាធិការសម្រាប់សម្រួលបច្ចេកទេសដើម្បីពិនិត្យនិងផ្តល់យោបល់លើសេចក្តីព្រៀងកម្មវិធីវិនិយោគ3ឆ្នាំរំកិល2024-2026ឲ្យបានគ្រប់ជ្រុងជ្រោយមុនដាក់ឆ្លងក្រុមប្រឹក្សាដើម្បីពិនិត្យនិងអនុម័តឯកឧត្តមអភិបាលខេត្តកំពង់ធំបានស្នើដល់ថ្នាក់ដឹកនាំស្ថាប័នអង្គភាពជំនាញនិងមន្ត្រីជំនាញពាក់ព័ន្ធកិច្ចការងារនេះដែលជាអ្នកទទួលខុសត្រូវ សូមយកចិត្តទុកដាក់ពិនិត្យឡើងវិញនៅភាពត្រឹមត្រូវនៃសេចក្តីព្រៀងដែលបានផ្ដល់ជូននាពេលនេះដើម្បីឲ្យសេចក្តីព្រៀងកម្មវិធីវិនិយោគ3ឆ្នាំរំកិល2024-2026នឹងត្រូវបានពិនិត្យនិងកែសម្រួលកាន់តែល្អថែមទៀតប្រកបដោយការទទួលខុសត្រូវខ្ពស់ឯកឧត្តមបានបន្ថែមទៀតថាដោយផ្អែកលើយុទ្ធសាស្ត្រចាត់តកោនដែលបាននឹងកំពុងអនុវត្តរបស់រដ្ឋាភិបាលនាដកាលទី7នៃរដ្ឋសភា បានកំណត់យុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1សម្រាប់អនុវត្តដោយផ្ដោតលើបាវចនា5គឺកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពក្នុងនោះគន្លឹះអតិភិប5ដែលត្រូវអភិវឌ្ឍគឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាហើយដើម្បីសម្រេចបានយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1រីដ្ឋាភិបាលបានកំណត់គោលដៅយុទ្ធសាស្ត្រ5គឺ1 ធានាឲ្យបាននូវកំណើនសេដ្ឋកិច្ចក្នុងអត្រាមធ្យមប្រចាំឆ្នាំក្នុងរង្វង់7%2បង្កើតការងារឲ្យបានកាន់តែច្រើនទាំងបរិមាណនិងគុណភាពជូនដល់ប្រជាពលរដ្ឋពិសេសយុវជន 3សម្រេចឲ្យបានគោលដៅកាត់បន្ថយភាពក្រីក្រក្នុងអត្រាទាបជាង 10% និងបន្តទាញទម្លាក់ឲ្យនៅក្នុងកម្រិតជាអបបរមា 4 ពង្រឹងអភិបាលកិច្ចនិងលើកកម្ពស់គុណភាពស្ថាប័នទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនិងធានាចីរភាពនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងទី5ការកសាងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុ
ក្រុមដំឆ្នាំ2021នេះគ្រួសារក្រីក្រនិងងាររងគ្រោះហានិភ័យនៅខេត្តក្រចេះជាង20,000គ្រួសារបានទទួលសាច់ប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលជាង60មួយលានដុល្លារបន្ទាប់ពីរដ្ឋាភិបាលបានដាក់ចេញឲ្យអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាររងហានិភ័យក្នុងពេលប្រយុទ្ធនឹងជំងឺកូវីដ-19 ដែលបានចាប់ផ្ដើមអនុវត្តតាំងពីខែមិថុនាឆ្នាំ2023មន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បត្តិខេត្តបានអនុវត្តតួនាទីភារកិច្ចដោយសម្រេចបានលទ្ធផលនៃការអនុវត្តកម្មវិធីជំនួយសង្គមនិងរបបសន្តិសុខសង្គមមានដូចជា 1. កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាររងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺកូវីដ-19 បានចំនួន 28,255 គ្រួសារដែលបានឧបត្ថម្ភទឹកប្រាក់ចំនួន 51,813,356 ដុល្លារ 2. កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារក្រោមអាយុ2ឆ្នាំ ក្នុងគ្រួសារក្រីក្របានឧបត្ថម្ភចំនួន1,810,800 ដុល្លារ 3. កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាររងហានិភ័យនិងរងផលប៉ះពាល់ដោយអតិផរណាបានសរុបចំនួន 7,081 គ្រួសារថវិកាឧបត្ថម្ភសរុបចំនួន 981,216,300 រៀល ក្នុងមួយលើក 4. កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាររងហានិភ័យដែលរងផលប៉ះពាល់ដោយទឹកជំនន់បានចំនួន 4,335 គ្រួសារថវិកាបានឧបត្ថម្ភសរុបចំនួន 674,794,000 រៀល ក្នុងមួយលើក 5. ការងារអត្តសញ្ញាណកម្មជនមានពិការភាព 6. ការងារគ្រប់គ្រងអតីតយុទ្ធជនចំណាយទឹកប្រាក់ប្រចាំខែចំនួន 1,047,908,966 រៀល 7. ការងារគ្រប់គ្រងអតីតមន្ត្រីរាជការស៊ីវិលចំណាយទឹកប្រាក់ប្រចាំខែចំនួន 814,114,060 រៀល និងទី 8 ការដោះស្រាយគោលនយោបាយជូនមុខសញ្ញានិងគ្រួសារនេះបើតាមការលើកឡើងរបស់លោកនុណូរ៉េអនុប្រធានមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បត្តិខេត្តក្រចេះនៅក្នុងវគ្គបណ្ដុះបណ្ដាលស្តីពីការបើកផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់កម្មវិធីជាតិជំនួយសង្គមផ្នែកបណ្ដុះបណ្ដាលជំនួយវិជ្ជាជីវៈនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាររងហានិភ័យ លោកដួងពៅអភិបាលរងខេត្តបានមានប្រសាសន៍គូវិជ្ជថារាជរដ្ឋាភិបាលកម្ពុជានាទីការទី7នៃរដ្ឋសភាក្រោមការដឹកនាំរបស់សម្ដេចថ្វីដៃហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបន្តផ្តោតការយកចិត្តទុកដាក់លើការកសាងនិងពង្រឹងប្រព័ន្ធគាំពារសង្គមឲ្យមានលក្ខណៈប្រមូលផ្ដុំសង្កត់ធៀបនិងប្រសិទ្ធភាពដោយចូលលើស្មារតីមិនបោះបង់ពលរដ្ឋណាម្នាក់ឡើយហើយរាជរដ្ឋាភិបាលបានកំណត់យ៉ាងច្បាស់ នៅគោលនយោបាយអភិវឌ្ឍប្រព័ន្ធគាំពារសង្គមដែលធានាបាននូវប្រសិទ្ធភាពនិងបរិយាបន្នសម្រាប់ប្រជាជនកម្ពុជាទាំងមូលដើម្បីលើកកម្ពស់ការកសាងនិងអភិវឌ្ឍមូលដ្ឋានមនុស្សសុខុមាលភាពរបស់ប្រជាពលរដ្ឋដែលងាយរងគ្រោះនិងងាយរងហានិភ័យពិសេសនោះគឺចូលរួមចំណែកកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាព ស្របតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលឈានទៅសម្រេចបានជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ពិធីប្រកាសបញ្ចប់ការបន្ទោបង់ពាសវាលពាសការរបស់ស្រុកអណ្ដូងមាសខេត្តរតនគិរីបានប្រព្រឹត្តធ្វើឡើងនៅព្រឹកថ្ងៃទី 11 ខែមករាឆ្នាំ 2021 ក្រោមអធិបតីភាពលោកជាថាវរិទ្ធអភិបាលរងខេត្តរតនគិរីលោកអៀមអឿនប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តរតនគិរីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់លោកជាថាវរិទ្ធអភិបាលខេត្តនិងដៃគូអភិវឌ្ឍនានាដែលបានយកចិត្តទុកដាក់ជួយឧបត្ថម្ភគាំទ្រនិងសហការល្អ
ក្នុងការអនុវត្តយ៉ាងសកម្មចោះជួយជំរុញនិងផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តបានផ្លាស់ប្តូរទម្លាប់ប្រតិបត្តិអនាម័យរបស់ស្រុកអណ្ដូងមាសជាស្រុកទី5បានដល់ប្រសើររបស់ខេត្តរតនគិរីដែលបានបញ្ចប់ការបន្តបងពាវៀពីការលោកក៏ចាំដិតលុនសាយតេងប្រធានអនុយកដ្ឋានថែទាំសុខភាពនៃក្រសួងអភិវឌ្ឍជនបទបានសម្ដែងនៅការអបអរសាទរចំពោះស្រុកអណ្ដូងមាសនៃខេត្តរតនគិរីទទួលបានការបញ្ឈប់ការបន្តបងពាវៀពីការ លោកក៏បានសំណូមពរដល់អាជ្ញាធរក្រុងស្រុកទាំងអស់ក្នុងខេត្តបន្តខិតខំប្រឹងប្រែងដើម្បីឲ្យខេត្តរតនគិរីទាំងមូលសម្រេចបានការបញ្ឈប់ការបន្តបងពាវៀពីការជាពិសេសក្រុមការងារបច្ចេកទេសវិស័យផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទថ្នាក់ខេត្តទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ក្នុងការសម្របសម្រួលនិងសារប្រតិបត្តិការល្អជាមួយដៃគូអភិវឌ្ឍន៍អង្គការមិនមែនរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធដើម្បីរីរកប្រតិបត្តិការនិងធនធានក្ន
Lớp sáu tôi đã sửa chữa, bảo đảm chiết chấp tại phần này. Chỉ bản tờ sơ bản chơi tạm đàn bảo đảm an toàn chiết. Cái này nên khi nhóm công việc nghề sơ mặc quần sơ chấm điểm liền.